មេរៀនទី136 Salomon សរសេរសុភាសិតជាច្រើនព្រះគម្ពីរពង្សាវតារក្សត្រខ្សែទី1ជំពូក4ខ29ដល់ខ43និងព្រះគម្ពីរសុភាសិតជំពូក1ខ1ដល់ខ17សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តផែនដីក្រឡាប់ចាក់សម្ភារៈដែលត្រូវការក្រដាសកាតុងដែលមានម្ខាងពណ៌ក្រហមនិងម្ខាងទៀតពណ៌សទាំងអស់ឲ្យបាន30សន្លឹកចែកកុមារជា2ក្រុមដែលក្រុមទី1ជាក្រុមពណ៌ក្រហមហើយក្រុមទី2ជាក្រុមពណ៌សគ្រូត្រូវដាក់ក្រដាសកាតុងទាំងអស់នោះនៅលើឥដ្ឋចម្រុះពណ៌គ្នាកុមារមានពេល3នាទីក្នុងការបង្វែរពណ៌ក្រដាសកាតុងនោះឲ្យទៅជាពណ៌ក្រុមរបស់ពួកគេក្រុមណាដែលអាចបដូរពណ៌ក្រដាសកាតុងនោះទៅជាពណ៌ក្រុមរបស់ខ្លួនបានច្រើនជាងគេក្រុមនោះជាអ្នកឈ្នះបន្ទាប់ពីលេងល្បែងនេះចប់សូមពន្យល់កុមារថាយើងត្រូវការប្រាជ្ញាដែលបានមកពីព្រះដើម្បីបដូរក្រដាសកាតុងនោះទៅជាពណ៌ក្រុមរបស់ខ្លួនហើយការពារវានៅក្នុងជីវិតរស់នៅរបស់យើងតែងតែត្រូវការប្រាជ្ញាដើម្បីដោះស្រាយបញ្ហាហើយព្រះគឺជាប្រភពនៃប្រាជ្ញាការណែនាំមេរៀនតើបងប្អូនគិតថានរណាដែលឆ្លាតជាងគេនៅក្នុងថ្នាក់របស់យើងនេះតើមានបងប្អូនប៉ុន្មានអ្នកធ្លាប់រៀនជាប់លេខ1ខ្លះតើមានបងប្អូនណាខ្លះធ្លាប់រៀនជាប់លេខ2លេខ3លេខ4និងលេខ5ព្រះបានប្រទានអំណោយទានជាច្រើនដល់យើងដូចជារៀនពូកែច្រៀងពូកែរាំពូកែញញឹមពូកែនិយាយពូកែធ្វើម្ហូបនោះគឺជាអំណោយទាននៃប្រាជ្ញាដែលមានន័យថាដឹងនៅអ្វីដែលត្រឹមត្រូវគួរធ្វើព្រះគម្ពីរបានរំលឹកពីពាក្យនៃប្រាជ្ញាច្រើនជាង300ដងហើយស្ទើរតែដូចនឹងពាក្យមួយដែលព្រះគម្ពីរបានរំលឹកជាពាក្យដែលពិពណ៌នាអំពីព្រះបានយ៉ាងល្អគឺក្តីស្រឡាញ់ថ្ងៃនេះយើងនឹងរៀនអំពីសាឡូមោនជាអ្នកដែលបានប្រើប្រាស់ប្រាជ្ញាដែលព្រះបានប្រទានឲ្យគាត់រៀងនៅក្នុងព្រះគម្ពីរប្រាប់យើងថាប្រាជ្ញាដែលព្រះបានប្រទានឲ្យសាឡូមោនគឺដូចជាខ្សាច់ដែលមាននៅលើមាត់សមុទ្រក្នុងលោកីយ៍នេះសាឡូមោនដឹងថាមានអ្វីៗជាច្រើនដែលគ្មាននរណាអាចរាប់បានឬគ្មានអ្នកណាអាចវាស់បាននោះគឺប្រាជ្ញាដែលព្រះបានប្រទានឲ្យសាឡូមោនប្រាជ្ញារបស់សាឡូមោនគឺបន្តកើនឡើងជាបន្តបន្ទាប់មនុស្សគ្រប់គ្នានៅជុំវិញពិភពលោកនេះដឹងថាសាឡូមោនជាអ្នកដែលមានប្រាជ្ញាជាងគេលើលោកគាត់បានបង្រៀនមនុស្សអំពីដើមឈើនិងសត្វគាត់បានពន្យល់អំពីអាថ៌កំបាំងដែលគ្មាននរណាអាចយល់បានគាត់បានបង្ហាញណែនាំអំពីរបៀបធ្វើឲ្យក្លាយជាមនុស្សល្អប្រសើរជាងមុនគាត់បានបង្ហាញពិភពលោកថាព្រះអស្ចារ្យប៉ុណ្ណានិងថាតើមនុស្សតូចតាចប៉ុណ្ណាគាត់បានបង្រៀនមនុស្សគ្រប់គ្នាថាយើងមិនអាចរស់ដោយគ្មានព្រះបាននោះទេគាត់បានចែករំលែកប្រាជ្ញាដែលព្រះបានប្រទានមកឲ្យគាត់ទៅមនុស្សគ្រប់គ្នានៅទូទាំងផែនដីនេះតាមពិតទៅប្រាជ្ញារបស់សាឡូមោនពិតជាអស្ចារ្យណាស់ដែលនៅតែអាចបង្រៀនដល់យើងសពថ្ងៃនេះប្រាជ្ញាមានន័យថាគឺដឹងពីអ្វីត្រឹមត្រូវដែលត្រូវធ្វើហើយធ្វើអ្វីៗដោយប្រាជ្ញាដែលនោះជាផ្លូវដ៏ល្អដែលត្រូវធ្វើសាឡូមោនបានសរសេរកាន់គម្ពីរនៅក្នុងព្រះគម្ពីរដើម្បីជួយយើងគ្រប់គ្នាឲ្យយល់ថាប្រាជ្ញាមានសារៈសំខាន់យ៉ាងណាចំពោះព្រះកាន់គម្ពីរនោះឈ្មោះថាសុភាសិតគ្រប់ខគម្ពីរទាំងអស់នៅក្នុងកាន់គម្ពីរសុភាសិតប្រាប់មនុស្សពីប្រាជ្ញានៅក្នុងការរស់នៅហើយខគម្ពីរសុភាសិតប្រាប់យើងជាញឹកញាប់ពីរបៀបរស់នៅដោយប្រាជ្ញានិងរបៀបរស់នៅដោយគ្មានប្រាជ្ញាគឺដើម្បីជួយយើងឲ្យយល់ពីផ្លូវនៃប្រាជ្ញាឧទាហរណ៍ការស្ដាប់ពាក្យប្រៀនប្រដៅឪពុកម្ដាយជារឿងដ៏ឆ្លាតវៃដែលត្រូវធ្វើវានឹងមិនសមហេតុផលទេក្នុងការមិនស្ដាប់បង្គាប់ឪពុកម្ដាយរបស់អ្នកនោះការទុកចិត្តព្រះនិងធ្វើតាមការណែនាំរបស់ព្រះគឺជារឿងដ៏ឆ្លាតវៃដែលត្រូវធ្វើវាមិនសមហេតុផលនោះទេក្នុងការបដិសេធព្រះហើយអ្នកមិនឆ្លាតទេដែលធ្វើអ្វីៗតាមវិធីផ្ទាល់ខ្លួនរបស់អ្នកនោះព្រះប្រទានប្រាជ្ញាដល់យើងដូចជាប្រទានប្រាជ្ញាដល់សាឡូមោនដែរតែយើងអាចរកឃើញប្រាជ្ញារបស់ព្រះនៅឯណាយើងអាចរកឃើញប្រាជ្ញាពីការស្គាល់ព្រះនិងមាគ៌ារបស់ព្រះតាមរយៈព្រះគម្ពីរនិងតាមរយៈការថ្វាយបង្គំចូលយើងទាំងអស់គ្នាមានប្រាជ្ញានិងដឹងថាអ្វីដែលត្រូវធ្វើសំណួរពិភាក្សា1តើនរណាជាអ្នកដែលមានប្រាជ្ញាបំផុតមកដល់សប្តាហ៍ថ្ងៃនេះ2តើកាន់គម្ពីរណាក្នុងព្រះគម្ពីរដែលនិយាយពីប្រាជ្ញារបស់ស្ដេចសាឡូមោន3តើប្រាជ្ញាជាអ្វី4តើអ្នកអាចស្វែងរកប្រាជ្ញានៅឯណាល្បែងកំសាន្តឆ្លាតឬមិនឆ្លាតចែកកុមារជា2ក្រុមឬច្រើនក្រុមជាងនេះជ្រើសរើសតំណាងក្រុមម្នាក់សម្រាប់ក្រុមនីមួយៗគ្រូនឹងនិទានរឿងមួយចំនួនឲ្យកុមារស្ដាប់ប្រសិនបើកុមារគិតថាតួអង្គនៅក្នុងរឿងនោះមានប្រាជ្ញាពួកគេគួរតែលោតឡើងចុះដោយនិយាយពាក្យថាឆ្លាតប្រសិនបើកុមារគិតថាតួអង្គនៅក្នុងរឿងនោះមិនឆ្លាតពួកគេគួរតែរមៀលលើដីហើយនិយាយពាក្យថាមិនឆ្លាតអ្នកតំណាងដែលឆ្លើយបានមុនគេដោយលោតឡើងចុះឬរមៀលលើដីក្រុមនោះនឹងទទួលបាន1ពិន្ទុគ្
គ្រូគូរៀបចំរឿងមួយចំនួនដូចឧទាហរណ៍ខាងក្រោមក៏ដាវីតបានជឿទុកចិត្តលើព្រះហើយគាត់មិនមានការភ័យខ្លាចក្នុងការប្រយុទ្ធជាមួយកូលីយ៉ាតនោះទេខកាអ៊ីនបានសម្លាប់អេប៊លដោយសារការច្រណែនក៏ឧត្តមបានស្ដាប់បង្គាប់ម្ដាយហើយលាងដៃមុនពេលបរិភោគខកញ្ញាបានធ្វើឲ្យរបស់លេងមិត្តភក្តិនាងខូចហើយនាងមិនបានប្រាប់គាត់ថាខូចនោះទេខគម្ពីរចងចាំព្រះគម្ពីរសុភាសិតចំពុក3ខ13សប្បាយហើយអស់អ្នកណាដែលរកបានប្រាជ្ញាហើយអ្នកណាដែលខំប្រឹងទាល់តែបានយោបល់ហត្ថកម្មទុនសាយឆ្លាតសម្ភារៈដែលត្រូវការព្រិនរូបទុនសាយកៅបិទកន្ត្រៃឲ្យក្រដាស់រូបទុនសាយដល់កុមារម្នាក់មួយសន្លឹកឲ្យកុមារតុបតែងរូបទុនសាយនោះដោយគូរមុខមាត់របស់វានិងផាត់ពណ៌ឲ្យកុមារសរសេរខគម្ពីរចងចាំនៅលើទុនសាយនោះបន្ទាប់ពីធ្វើរួចសូមពន្យល់កុមារថាទុនសាយដ៏ឆ្លាតវៃប្រាប់យើងថាព្រះគម្ពីរសុភាសិតចំពុក3ខ13សប្បាយហើយអស់អ្នកណាដែលរកបានប្រាជ្ញាហើយអ្នកណាដែលខំប្រឹងទាល់តែបានយោបល់ចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ